បាទមែនទេថ្ងៃនេះតម្លៃពិសេសបាទសម្រាប់បងប្អូន LGV 3ចូលស្តុកថ្មីច្រើនមែនទេសម្រាប់ភ្ជុំបិណ្ឌហើយខ្ញុំបានមែនទេក៏មាន promotion មកពិសេសសម្រាប់បងប្អូនដែលទិញ LGV 3គឺថែមមក power bank 20000 mAh ជូន brand មែនទេ power bank នេះធានាជូន1ខែបាទមានបញ្ហាដូរថ្មីជូនវិញ20000 mAh ពេញតែម្ដងមកសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទ LGV 3 grade B បាទតម្លៃធូរថ្លៃទេបាទលក់ជូនត្រឹមតែបាទ125ដុល្លារទេ RAM 464G SIM 1 កូរ៉េបាទសម្បូរតែពណ៌ខៀវនិងពណ៌ស្វាយទេតម្លៃនេះគឺល្អមែនទែន LGV 3ឆ្នាំងស្រាក់កាសបាទនិង screen លក់ជូនតែ125សម្រាប់បងប្អូនដែលចង់បាន grade A បាទ grade A គឺមានលក់ជូនត្រឹមតែ135ដុល្លារទេមានតែ2ពណ៌ទេបាទមានខ្មៅមានស្វាយមានខៀវមានស្វាយហើយនឹងពណ៌មួយទៀតគឺពណ៌ប្រាក់ប៉ុន្តែមានតិចទេពណ៌ប្រាក់តម្លៃពិសេស RAM 464G ប្រភេទ Super AMOLED និង RAM model នេះគឺអេក្រង់គេហៅថាច្បាស់កប់តែម្ដងនិងកាមេរ៉ាខាងក្រោយមានដល់តែ2គ្រាប់បាទ scan កញ្ចៅដៃ scan មុខនិងប្រភេទនេះថ្មជាង 3000 mAh ប្រភេទ Snapdragon សម្រាប់បងប្អូនដែលត្រូវការបាទ model LGV 3លក់ជូនតែ 135 ទេ complete ជួយសាមួយនិងមានថែមជូនបាទឆ្នាំងសាក់កាស្គីនសមធានាជូន1ខែបាទទទួលកញ្ចប់លក់តែ135ដុល្លារសម្រាប់បងប្អូនដែលត្រូវការប្រូម៉ូសិនតម្លៃពិសេសលក់ជូនតែ135ដុល្លារទេនឹងបងប្អូនចង់បានក្រេត B ស្ទើរតែបន្តិចបាទលក់ជូនតែ125ដុល្លារឆ្នាំងសាក់កាសមួយសេតដូចគ្នាសម្រាប់បងប្អូនដែលត្រូវការប្រភេទ LGV 3តម្លៃនេះគឺកប់សេរីបាទគឺមានថែមជូនកាដូសម្រាប់បងប្អូននឹងមានការប្រូម៉ូសិនរហូតដល់ចុងខែបាទសម្រាប់ខែនេះអញ្ចឹង LGV 3នៅលើ stock ខ្ញុំនេះគឺមានតម្លៃពិសេសសម្រាប់បងប្អូនកុំភ្លេចចូល share និងជួយ share ផងមួយមកជួយ share ខ្ញុំមួយមកនឹងទទួលបាន power bank ដ៏ស្រស់ស្អាតនេះមួយតម្លៃនេះគឺពិសេសឲ្យ LGV 3 135ដុល្លារនឹងស្ទើរតែបន្តិចអត់យកប្រូម៉ូសិនតែ125ដុល្លារទេអញ្ចឹងខ្ញុំបានម៉ាញ់បន្តិចអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវគ្គក្រោយ